អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកានត្រឡប់ជាមួយនឹង Channel KH Money Online ទៀតហើយនឹងឲ្យស្វាគមន៍សម្រាប់ពុកម៉ែបងប្អូនដែលគាំទ្រ Channel KH Money Online ទាំងអស់គ្នានឹងថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយយើងមើលពាណិជ្ជកម្មទៅគឺយើងទទួលបាន Coin Coin ហ្នឹងយើងអាចដូរចេញជាលុយវិញអូខេហើយតោះឥឡូវកុំឲ្យខាត់ពីយូរសូមចូលទៅកាន់ Play Store របស់អ្នកនាងដើម្បីដំឡើងកម្មវិធីរបស់អ្នកនាងហើយនេះគឺកម្មវិធីមួយហ្នឹងពុកម៉ែបងប្អូនអ្នកនាងពុកម៉ែបងប្អូនអ្នកនាងអាច search ឈ្មោះហ្នឹងទៅឬក៏ខ្ជិលចុចនៅខាងក្រោម description របស់ខ្ញុំហ្នឹងខ្ញុំមាន link ឲ្យចុច download ហើយនឹងដាក់លេខកូដរបស់ខ្ញុំអញ្ចឹងខ្ញុំនឹងប្រាប់ពីរបៀបដែលចុះឈ្មោះនៅក្នុងកម្មវិធីនឹងបងប្អូនអ្នកនាងតោះឥឡូវចុចបើកចូលក្នុងកម្មវិធីនឹងបងប្អូនតែណាឥឡូវខ្ញុំបានថត screen ទុកដែរអូខេនៅពេលដែលពុកម៉ែបងប្អូនបងប្អូនចូលមកដល់ហើយណាវិលលោតម្រងបែបនេះហ្នឹងហើយលោតម្រងបែបនេះចុចពាក្យ line នេះតែហ្នឹងហើយនៅពេលនេះហើយគេឲ្យ sign in ជាមួយ Gmail អូខេយើងចុចកន្លែង Gmail តែនៅពេលដែល sign in ហើយគឺហើយគឺវាអស់ហើយតែប៉ុណ្្នឹងទេតែខ្ញុំនឹងប្រាប់ពីរបៀបដែលដាក់លេខកូដគេនឹងទទួលបាន200 coin អូខេអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នានេះ complete យកលេខកូដរបស់ខ្ញុំកន្លែងនេះណាកន្លែងណាសំទោសថយឡាញនេះគឺ W4D86824ហ្នឹងហើយកុំភ្លេចយកមកដាក់នៅកន្លែងនេះអូខេនៅកន្លែងនេះនឹងទទួលបាន200 coin បន្ថែមហ្នឹងហើយនៅពេលដែលដាក់ហើយចុចកន្លែងនេះទៅវាតែប៉ុណ្្នឹងទេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាដាក់លេខកូដហ្នឹងហើយគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាចចុចមើលវីដេអូអូខេនេះគឺជាវីដេអូដែលយើងអាចរក point បានហ្នឹងហើយគឺវាដើរពេញទៅគឺយើងអាចមើលបានទៀតហើយអញ្ចឹងក្នុងមួយថ្ងៃហ្នឹងយើងអាចមើលបានច្រើនអញ្ចឹងកម្មវិធីនេះវាពាណិជ្ជកម្មទៀតពាណិជ្ជកម្មរហូតនេះគឺយើងអាចរក point បានតាមរយៈ share ឬក៏ like អូខេហ្នឹងហើយឥឡូវយើងចូលទៅមើលបងប្អូនចុចកន្លែងនេះទៅវាឥឡូវចុចខាងក្រោមទៅគឺអាពណ៌លឿងមិញហ្នឹងហើយចាំតិចទៅវានឹងលោតចេញពាណិជ្ជកម្មហើយសំទោសចុចម្ដងទៀតហ្នឹងគឺនៅពេលដែលចេញពាណិជ្ជកម្មអញ្ចឹងគឺពុកម៉ែបងប្អូនអ្នកគ្នាចាំវាបន្តិចទៅដូចជាវាតចេញពាណិជ្ជកម្មបែបនេះខ្ញុំច្រឡំហ្នឹងគឺពាណិជ្ជកម្មដែល
chúng ta dương chờ lòng chẳng này chờ lòng à lại phần này chỉ cam ở phía này nếu phê để việc đa bình này cứ bị lột ở chạy khoái nhưng khoái tới dương tù bàn khoan bị cam thi nâng này ok lại xong chăm tích tới dương nâng ấy dương chăm chạy khoái nhưng khoái okay you need to one here click ម្ដងគឺ10 coin okay ខ្ញុំ click បាន2ដងគឺ20 coin អញ្ចឹងយើងទៅមើលកន្លែងលុយលុយទាំងអស់គ្នានេះគឺកន្លែងនេះគឺលុយយើងទទួលបាន 20,000 coin ហ្នឹងគឺយើងអាចទទួលបានពីបើកតាមរយៈ PayPal $20 okay គឺថ្លៃមែនតើ20,000 coin $20នេះគឺយើងអាចបើករហូតដល់ $500តាមរយៈ PayPal អូខេហើយ Amazon ប្រមាណទេដូចជា Amazon $20 50ទៅត្រឹមតែ $100ទេ Amazon អូខេអញ្ចឹងមាន PayPal ដែលអាចបើកបានរហូតដល់ $500តាមរយៈដែលយើងคลิกវីដេអូទេគឺយើងអត់មានអីបាក់ទេពុកម៉ែបងប្អូនគ្នាគឺសុំទោសផងដោយសារតែវាពាណិជ្ជកម្មលោតរហូតអញ្ចឹងណាវាក៏លោតពាណិជ្ជកម្មអញ្ចឹងធ្វើយើងបាក់ឡៃយើងចូលទៅក្នុងកម្មវិធីនេះម្ដងទៀតហ្នឹងហើយនៅពេលដែលចាំអាឡៃកណ្ដោះនេះពេញគឺយើងអាចមើលបានទៀតឥឡូវយើងសាក់ចុចនៅខាងក្រោមទៀតយើងអាចរកផនមកទៀតឥឡូវចុចឡាយគេមួយទៅអូឡាយផេករបស់គេអញ្ចឹងណាយើងចុចឡាយមួយទៅអូខេតែមើលយើងទៅមើលវាបានផនអូខេវាឡើងរហូតដល់30ហើយយើងឡាយផេកគេម្ដងអញ្ចឹងណាឥឡូវយើងចូលសៀឡើង Facebook ម្ដងទទួលបាន10ផនទៀតចឹងយើងត្រូវសំសំយើងរហូតទៅគឺយើងនឹងទូបានណាអូខេបើសិនយើងសែច្រើនដងជាមួយខ្ញុំសាក់សិនវាបានអត់អូវាបានតែម្ដងម្ដងទេអាសែហ្នឹងអូខេអញ្ចឹងបើសិនយើងមានអាឡៃកម្មធីនេះយើងអាចរកផនបានអូខេណៃ complete ជួយដាក់លេខកូននៅកន្លែងនេះនឹងទទួលបាន200 point free free ពីខ្ញុំហ្នឹងហើយពីកម្មវិធីហ្នឹងណៃ complete យកលេខកូនកន្លែងនេះយកទៅដាក់ទៅខ្ញុំនឹងដាក់នៅខាងក្រោម description មកខ្ញុំអូខេអញ្ចឹងគឺកម្មវិធីនេះគឺយើងសំទៅគឺយើងនឹងអាចរកលុយបានហើយអូកន្លែងនេះកន្លែងចំនួនថ្ងៃគឺមួយថ្ងៃគេ free យើង20 coin អូខេឥឡូវយើងចុចខ្វាយនេះខ្ញុំទទួលបាន60 coin ហើយទីចុចកន្លែងនេះព្រោះឯកម្មវិធីថ្មីដែរខ្ញុំពោះអាស្រ័យជ្រាវមើលវាយ៉ាងណាគេឲ្យក្នុងមួយថ្ងៃហ្នឹងម
20 point យើង20 point យើងចុចទៅក្នុងមួយថ្ងៃអញ្ចឹងយើងនឹងចាំនីតិដែលវារត់ពេញនេះទៅគឺយើងនឹងអាចមើលវាបានទៀតហើយអញ្ចឹងក្នុងមួយថ្ងៃយើងអាចមើលវាបានច្រើនដងដោយសារវាដាក់នីតិយើងមើលអញ្ចឹងណាអូខេហើយនៅខាងក្រោមក៏យើងអាចមើលបានដែរអញ្ចឹងកម្មវិធីពាណិជ្ជកម្មរបស់ក៏យើងទៅញោមឡើងចុចពាណិជ្ជកម្មឡើងចុងវិញនេះហ្នឹងហើយអញ្ចឹងយើងរកបាន 20,000 coin យើងទទួលបាន20 dollar free free ពីកម្មវិធីនេះអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហ្នឹងហើយ complete ជួយ subscribe និងដាក់សញ្ញាកណ្ដឹង like មួយផងបាទជួបគ្នានៅវីដេអូក្រោយៗ